OK សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ទៅចូលមកកាន់ Channel នេះអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី15យើងតទៅទៀតគឺយើងនិយាយអំពីសំណង់ត្រីកោណតើត្រីកោណធ្វើការសាងសង់តាមវិធីណាយើងចូលទៅមើលទាំងអស់គ្នាតោះបាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី15យើងតទៅទៀតគឺយើងនិយាយអំពីចំណុចសំណង់ត្រីកោណ ចឹងតើរបៀបសង់ត្រីកោណដែលត្រឹមត្រូវគឺធ្វើការសង់អ្ម៉េចឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងឥឡូវយើងមកឧទាហរណ៍ទី1គេថាសង់ត្រីកោណ ABC ដោយស្គាល់មុំ A ស្មើនឹង60ដឺក្រេណាហើយអង្កត់ AB ស្មើនឹង4សង់ទីម៉ែត្រ AC ស្មើនឹង5សង់ទីម៉ែត្របាទអញ្ចឹងគេសង់អ្ម៉េចឥឡូវយើងមើលគឺធ្វើការសង់ឲ្យយើងមើលហើយនៅខាងស្ដាំដៃនេះរូបគេអញ្ចឹងទី1គេថាគូស អង្កត់ AC ស្មើ5សង់ទីម៉ែត្របាទអញ្ចឹងដំបូងឡើយគេឲ្យគូសអង្កត់ AC ណានេះគឺ A នេះគឺ C ហើយយើងវាស់បន្ទាត់មកឲ្យប្រាក់ស្មើនឹង5សង់ទីម៉ែត្រមកហើយយើងគូសភ្ជាប់មកអញ្ចឹងយើងបានអង្កត់ AC ស្មើ5សង់ទីម៉ែត្រហើយបន្ទាប់មកគេថាដោយប្រើ rapporteur ណា rapporteur គូសមុំ CAX ណានេះមុំ CAX X នេះគឺជាបន្ទាត់មួយដែលយើងគូសមកគូសមុំ CAX ហ្នឹងឲ្យបានរង្វាស់វាគឺស្មើនឹង60ដឺក្រេណារង្វាស់មុំ CAX ហ្នឹងបានថាមុំ A ហ្នឹងបាទហើយរបៀបវាស់គូសយើងចេះវាស់ហើយគឺយើងដាក់ rapporteur ចំចំណុច A ហ្នឹងមកហើយកម្ពូល rapporteur ចំចំណុចហ្នឹងមកហើយយើងវាស់មើលចំ60ដឺក្រេកន្លែងណាបាទគឺនៅលើនេះកន្លែងនេះណាអញ្ចឹងយើងវាស់មកគឺឃើញ60ដឺក្រេហ្នឹងយើងភ្ជាប់អញ្ចឹងមក OK ឥឡូវយើងមើលបន្តទៀតតើយើងគូសអីទៀតណាបាទឥឡូវបន្តយើងគូសមុំ A នេះបាន60ដឺក្រេហើយយើងចាប់ដើមភ្ជាប់ណាថាដោយប្រើបន្ទាត់លេខដៅចំណុច B ណាចំណុច B នៅលើអឺបន្ទាត់ AX ហ្នឹងដែល AB ស្មើ4សង់ទីម៉ែត្ររួចទាញភ្ជាប់ឲ្យបានអង្កត់ CB ណាបាទអញ្ចឹងបន្តមកគឺយើងយកបន្ទាត់មកវាស់ពីចំណុច A មកអឺចំណុចមួយនៅលើបន្ទាត់ AX ហ្នឹងឲ្យស្មើប្រវែង4សង់ទីម៉ែត្រហើយដៅវាមកណាគឺដៅ AB ហ្នឹងស្មើ4សង់ទីម៉ែត្រដែលគេប្រាប់ឲ្យយើងគូសអញ្ចឹងហើយយើងធ្វើការភ្ជាប់ពីចំណុច C ទៅ B ហ្នឹងមកអញ្ចឹងយើងនឹងបានត្រីកោណ A B C ដែលមានប្រវែងអង្កត់ AB ស្មើ4សង់ទីម៉ែត្រ AC ស្មើ5សង់ទីម៉ែត្រហើយនឹងមុំ A នេះស្មើ60ដឺក្រេដូចអ្វីដែលគេអ្វីដែលគេឲ្យសង់អញ្ចឹងណាគឺមុំ A ស្មើ60ដឺក្រេអង្កត់ AB ស្មើ4សង់ទីម៉ែត្រហើយនឹងអង្កត់ AC ស្មើនឹង5សង់ទីម៉ែត្រណាតោះនេះបាទអញ្ចឹងនេះគឺជារបៀបសង់សំណង់ត្រីកោណទី1តាក់ទងជាមួយនឹងត្រីកោណដែលមានអង្កត់ស្គាល់2និងមុំ1ណាOK យើងមើលបន្តទៅទៀតចូលមកឧទាហរណ៍ទី2OK ឥឡូវយើងមើលមួយទៀតឧទាហរណ៍ទី2យកពីសំណង់ត្រីកោណដែរគឺគេឲ្យសង់ត្រីកោណ ABC ដោយស្គាល់មុំ A ស្មើនឹង30ដឺក្រេហើយអង្កត់ AC ស្មើ5សង់ទីម៉ែត្រនិងមុំ C ស្មើ55ដឺក្រេណាបាទអញ្ចឹងគឺសង់មិនដើម្បីឲ្យសង់បានត្រីកោណតាមអ្វីដែលគេឲ្យហើយត្រឹមត្រូវបាទអញ្ចឹងដើម្បីសង់យើងមើលគឺថាដំបូងឡើយគឺគូសអង្កត់ AC ណា AC ស្មើ5សង់ទីម៉ែត្រអញ្ចឹងគឺគេដៅចំណុច A ហើយចំណុច C នេះមកហើយវាស់ប្រវែងវាឲ្យបាន5សង់ទីម៉ែត្រហើយយើងគូសមកណាបាទហើយទី2គឺប្រើ rapporteur គូសមុំ C AX ស្មើ30ដឺក្រេណាណាគឺមុំ C AX នេះអញ្ចឹងគឺយើងយក rapporteur មកវាស់ចំកំពូល A មកហើយវាស់ត្រង់ចំណុចមុំ30ដឺក្រេចុចមួយមកហើយគូសបន្ទាត់ AX ហ្នឹងមកណាគូសមកអញ្ចឹងបានមុំ30ដឺក្រេកន្លែងហ្នឹងហើយតោះណាបាទហើយទី2គឺយើងធ្វើការគូសនៅខាង C នេះម្ដងដោយវាស់កម្ពូល rapporteur ចំចំណុច C ហ្នឹងមកហើយយើងមើលកន្លែងណាដែលរង្វាស់មុំស្មើ55ដឺក្រេហើយយើងគូសភ្ជាប់ C ទៅ Y ហ្នឹងមកណាបាទបានមុំកន្លែង C ហ្នឹង55ដឺក្រេហើយដល់ចំណុចប្រសពរវាងបន្ទាត់ទាំងពីរហ្នឹងគឺយើងបានចំណុចមួយគឺចំណុច B ដែលជាកម្ពូលមួយទៀតនៃត្រីកោណហ្នឹងបាទអញ្ចឹងយើងបានត្រីកោណ ABC ដែលគេឲ្យគូសហ្នឹងហើយគឺមានអង្កត់ AC ស្មើ5សង់ទីម៉ែត្រមុំ A ស្មើ30ដឺក្រេនិងមុំ C ស្មើនឹង55ដឺក្រេបាទអញ្ចឹងនេះគឺជារបៀបគូសអឺសំណង់ត្រីកោណដែលស្គាល់មុំ2ហើយនិងជ្រុង1ណាតោះណាអ្នកនរគ្នា OK អញ្ចឹងយើងមើលបន្តទៀតមើលឧទាហរណ៍ទី3យើងពីសំណង់ត្រីកោណដែរ OK ឥឡូវយើងមើលឧទាហរណ៍ទី3បាទអញ្ចឹងឧទាហរណ៍ទី3នេះគឺនិយាយអំពីសំណង់ត្រីកោណ ABC ដែរដោយស្គាល់ជ្រុងទាំង3របស់ត្រីកោណគឺជ្រុង AB ស្មើនឹង3សង់ទីម៉ែត្រ BC ស្មើ6សង់ទីម៉ែត្រហើយនិងជ្រុង AC ស្មើនឹង7សង់ទីម៉ែត្រអញ្ចឹងគេឲ្យសង់ត្រីកោណហ្នឹងឲ្យមានប្រវែងដូចជាគេឲ្យអញ្ចឹងយើងធ្វើម៉េចបាទអញ្ចឹងរបៀបសង់យើងមើលគឺគេប្រាប់យើងហើយថាទី1យើងគោះអង្កត់ AC ស្មើ7សង់ទីម៉ែត្រណាបាទនេះគឺដៅចំណុច A ហើយវាស់ប្រើបន្ទាត់ដែលមានក្រិតលេខមកវាស់ដល់ចំណុច C បាន7សង់ទីម៉ែត្រហើយគូសភ្ជាប់មកគឺ AC ស្មើ7សង់ទីម៉ែត្រនេះចំណុចទី1ហើយចំណុចទី2គឺយើងប្រើដែកឈានណាដើម្បីគូសជ្រុង2ទៀតគឺជ្រុង AB ហើយនឹងគឺជ្រុង AB និងជ្រុង CB បាទតាមពិតកន្លែងនេះគឺចំណុចចំណុច B ណាមិនមែនជាចំណុច A ទេនេះគេសេច្រឡំណាចំណុច B បាទអញ្ចឹងគឺយើងប្រើដែកឈានដោយយើងវាស់ដែកឈានហ្នឹងទាញហែកជើងវាឲ្យប្រវែងវាស្មើ3សង់ទីម៉ែត្រដោយវាស់ទៅលើបន្ទាត់អឺដែលមានលេខក្រិតយើងហើយយើងចាប់ដើមគូសដែកឈានហ្នឹងដោយប្រើផ្ចិតវាចំចំណុច A នេះហើយគូសឲ្យបានជាធ្នូអញ្ចឹងមកណាបានថាយើងគូសរង្វង់ដែលមានកាំ3សង់ទីម៉ែត្រហើយគូសឲ្យបានអញ្ចឹងមកហើយទី2យើងវាស់ដែកឈាននឹងម្ដងទៀតដោយយកប្រវែងជំហានដែកឈានហ្នឹងឲ្យបាន6សង់ទីម៉ែត្ររបស់លើបន្ទាត់ក្រិតដែរហើយយើងគូសរង្វង់ដោយប្រើផ្ចិត C នេះហើយគូសធ្នូមកដែលមានកាំ6សង់ទីម៉ែត្រហ្នឹងហើយធ្នូទាំងពីរហ្នឹងជួបគ្នាត្រង់ចំណុចនេះមួយយើងដាក់ចំណុច B ហ្នឹងមកណាហើយយើងគូសភ្ជាប់មកពី A ទៅ B ហើយពី C ទៅ B មកយើងនឹងបានត្រីកោណ ABC ដែលមានជ្រុង3ហ្នឹងគឺ AB ស្មើ3សង់ទីម៉ែត្រហើយ BC ស្មើនឹង6សង់ទីម៉ែត្រនិង AC ស្មើ7សង់ទីម៉ែត្របាទអញ្ចឹងនេះគឺជារបៀបគូសអឺត្រីកោណដែលស្គាល់ជ្រុង3ណាតោះនេះអ្នកនរគ្នាបាទអញ្ចឹងក្នុងនេះគេប្រាប់យើងហើយថាទី1គឺគូសអង្កត់ AC ស្មើ7សង់ទីម៉ែត្រទី2គូសធ្នូរង្វង់ផ្ចិត A ណាដោយប្រើកាំ3សង់ទីម៉ែត្រនិងធ្នូរង្វង់ផ្ចិត C ដោយកាំវាស្មើ6សង់ទីម៉ែត្រហើយធ្នូទាំងពីរប្រសពគ្នាត្រង់ចំណុច B ណាបាទហើយបន្ទាប់មកយើងភ្ជាប់ឲ្យបានអង្កត់ AB និង BC ដូចក្នុងរូបចឹងមកយើងនឹងបានត្រីកោណនៃកសួររួហ្នឹងហើយតោះណាOK អញ្ចឹងនេះគឺជារបៀបសាងសង់ត្រីកោណទាំង3ប្រភេទណាគឺទី1យើងសង់ត្រីកោណដោយស្គាល់ជ្រុង2មុំ1ហើយទី2យើងសង់ត្រីកោណដោយស្គាល់ជ្រុង1ហើយនិងមុំ2ហើយនិងទី3ហ្នឹងយើងសង់ត្រីកោណដោយស្គាល់ជ្រុងទាំង3ណាគឺប្រវែងជ្រុងទាំង3បាទអញ្ចឹងនេះគឺជារបៀបសាងសង់ដែលត្រឹមត្រូវគឺយើងធ្វើតាមវិធីហ្នឹងមិនដែរបងប្អូនទាំងអស់គ្នាយល់បានហើយពីវិធីសាងសង់ត្រីកោណទាំង3វិធីហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចសាងសង់បានទាំងអស់គ្នាណាOK អញ្ចឹងដោយសារពេលវេលាខ្លីខ្ញុំសូមឆ្លេះប៉ុណ្ណេះសិនវីដេអូនេះហើយយើងនឹងបន្តបកស្រាយមេរៀនយើងនៅវីដេអូក្រោយទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកបើសិនជាចំណុចណាមិនយល់អាច comment សួរខាងក្រោមហើយកុំភ្លេចជួយ like ហើយ share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងដទៃទៀតក៏បានទស្សនាដែរហើយចំពោះអ្នកដែលពុំទាន់បាន subscribe លើ channel នេះកុំភ្លេចចុចលើ subscribe ផងហើយចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូធូនីមៀតថ្មីៗដែលខ្ញុំនឹងចេញជាបន្តបន្តទៀតបាទសូមអរគុណ។